បាទជាបឋមសូមអនុញ្ញាតគ្រប់ជំរាបសួរប្រិយមិត្តទូទស្សនិកជនដែលកំពុងតែតាមដានការផ្សាយបន្តផ្ទាល់នៃអង្គភាព SNTV Breaking News បាទគណៈពេលនេះប្រិយមិត្តបានម៉ោង8ជាងបាទប្រិយមិត្តបានម៉ោង8ជាងថ្ងៃទីម៉ោង8:17នាទីបាទថ្ងៃទី17ខែមីនាឆ្នាំ2025ប្រិយមិត្តទូទស្សនិកជនបាទមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបាទដែលកើតឡើងនៅមុខបាទអាគារស៊ីសវ័នបាទនៅក្នុងភូមិអញមឹកតាមបណ្ដោយផ្លូវទៅអូជទាលបាទស្ថិតនៅក្នុងសង្កាត់លេខ4ក្រុងនៅខេត្តព្រះសីហនុបាទក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះផងដែរប្រិយមិត្តជនបាទបានបណ្ដាឲ្យអ្នកបើកបរម៉ូតូបាទបរិះម្នាក់បើកបរម៉ូតូហ្នឹងគឺរងរបួសធ្ងន់បាទតាមប្រភពនៅកន្លែងកាត់ហេតុគឺគាត់បានបញ្ជាក់ថាម៉ូតូនិងរថយន្តនេះគឺបើកស្របទិសគ្នាបាទពីទិសដៅពី O2 ឆ្ពោះទៅអូជទាលបាទមកដល់ចំណុចកាត់ហេតុបាទរថយន្តស៊េរីទំនើបនេះបានបត់បាទបានបត់ចូលមកកន្លែងនេះហើយបានម៉ូតូកិច្ចមិនទាន់បាទបានបុកចំផ្ទៃកង់ខាងឆ្វេងបាទកំពិតបាទយ៉ាងដំណំហើយមនុស្សក៏គ្រោះថ្នាក់យ៉ាងដំណំដែរប្រិយមិត្តជនបាទហើយត្រូវបានយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តផ្សេងរបស់យើងបាទប្រិយមិត្តទស្សនិកជនបាទយើងមើលឃើញរថយន្តស្ថានភាពដែលករណីគ្រោះថ្នាក់នេះយើងឃើញថារថយន្តមកដល់កន្លែងនេះទំនងប្រហែលជាបត់ចូលក្នុងអាគារស៊ីងសវ័ននេះតែម្ដងប្រិយមិត្តបាទហើយបណ្ដាឲ្យម៉ូតូនឹងកិច្ចមិនទាន់នោះហើយប្រភពមួយជំហានទៀតដែលបើក្រុមការងារសាកសួរនោះគឺរថយន្តនេះបត់គឺអត់បានដាក់សញ្ញាទេបាទបាទនេះគ្រាន់ជាដំណឹងបឋមមួយជំហានពីប្រភពកន្លែងកាត់ហេតុចំណែករថយន្តដែលស៊េរីទំនើបនេះបាទយ៉ាន់ទៀតដល់នោះណាយ៉ាន់ម៉ូតូនឹងយ៉ាន់ឡានដល់មួយគ្នានៅគិតដល់គេនោះផ្លោងចេញពីគ្នា4 5ម៉ែត្រហ្នឹងបាទតែកបោស្ទះឡង់កសើហ្នឹងបាទឡង់កសើពណ៌សនេះបាទឡង់បាទរថយន្តម៉ាកឡង់កសើប្រិយមិត្តរថយន្តម៉ាកឡង់កសើបាទពណ៌សពាក់ស្លាកលេខកម្ពុជាបាទ KUON G បាទខ្ញុំអត់ចេះអានហ្នឹងទេប្រិយមិត្តបាទហើយពាក់ស្លាកលេខហ្នឹងគឺ199ប្រិយមិត្តបើកបរដោយបរិសុទ្ធជនជាតិចិនបាទនេះទទួលព័ត៌មានបឋមប្រិយមិត្តទស្សនិកជនបាទហើយមើលស្ថានភាពនៃការបាយបាននឹងការខូចខាតនៃការបាទគ្រោះថ្នាក់ចរាចរណ៍នេះបាទមុននេះមានការកកស្ទះខ្លាំងប្រិយមិត្តបាទហើយត្រូវបានបងសំតុកនៅកន្លែងនេះក៏បានជួយជំនួសផងដែរបាទអ្នករបួសក៏ត្រូវបានបញ្ជូនបាទបញ្ជូនយកទៅសម្រាប់ព្យាបាលផងដែរប្រិយមិត្តនិកជនបាទនៅសល់តែរថយន្តនិងម៉ូតូទេបាទរងការខូចខាតនៅទទឹងផ្លូវនៃមួយជំរៀងនៅមុខសន្តាគារស៊ីងសាវ័ននេះតែម្ដងប្រិយមិត្តនិកជនបាទបាទប្រិយមិត្តនិកជនបាទយើងឃើញថាភិនភាគម៉ូតូប្រិយមិត្តបាទឃើញថាវាតិចបូមបាក់បាទហើយអាចលឿនបាទយើងអាចមើលទៅស្ថានភាពនេះលឿនបាទបាក់បូមហ្នឹងបាទហើយយើងមិនដឹងថាគាត់ទៅណាមកណាទេបាទហើយមើលតាមយ៉ាន់បាទយ៉ាន់ម៉ូតូផ្លោងចេញមកចំហៀងបាទឆ្ងាយចេញប្រហែលជាខ្ទង់4 5ម៉ែត្រប្រិយមិត្តបាទផ្លោងចេញទៀតចេញ4 5ម៉ែត្រហើយហេតុការណ៍នេះដែរបង្កមានការភ្ញាក់ផ្អើលដល់បងប្អូនជាបរិវត្តនៅទីតាំងកាត់ហេតុក៏ដូចជាការធ្វើដំណើរឆ្លងកាត់នេះបាទយ៉ាងច្រើនមែនទែនប្រិយមិត្តនុជនបាទមុននេះច្រើនជាងនេះទៀតយើងឡាយអត់ទាន់ហើយប្រកបក៏បានទៅនេះផងដែរបាទបាទប្រិយមិត្តទស្សនិកជនបាទមកដល់ម៉ោងនេះដែរយើងឃើញថាមានវត្តមានសមត្ថកិច្ចចរាចរណ៍ផ្លូវគោកជើងក៏បានមកដល់ទីតាំងកើតហេតុផងដែរហើយកំពុងតែធ្វើការថតបាទថតគឺការសាកសួរនាំបន្ថែមពីជំនាញករណីគ្រោះថ្នាក់ចរាចរណ៍នេះបាទប្រិយមិត្តទស្សនិកជនហើយម៉ូតូបាទម៉ូតូ Honda Dream បាទម៉ូតូ Honda Dream ពណ៌ខ្មៅពាក់ស្លាកលេខបាទតកែវ 1E 15ចិត្តគុតបាទវាយ៉ែវាអត់មានយោទៅយោហើយយើងជិះចូលជួបដល់ហើយពេលថាទេបាយតិចឥឡូវវាវាខុសហើយឡើងអត់អីទេមានអត់ខ្លួនទៅអីខ្លួនទៅអីបាទប្រិយមិត្តទស្សនិកជនបាទយើងមើលភិនភាគរថយន្តនៃការខូចខាតរថយន្តនោះគឺខាងដៃបាទកញ្ចក់នោះបាទឡើងបែកតិចកញ្ចក់កញ្ចក់ កញ្ចក់យើងមើលផ្លូវប្រិមិត្តហើយមើលឲ្យកង់ពណ៌ជំនាញខាងឆ្វេងនៃរថយន្តហ្នឹងគឺកំពិតរយះលហែកហើយតើមនុស្សនឹងគ្រោះថ្នាក់ដល់ប៉ុណ្ណាទេប្រិមិត្តទស្សនិកជនបាទបើតាមស្ថានភាពនេះគឺធ្ងន់បាទរបួសធ្ងន់ណាស់ បាទខណៈយ៉ាន់ឡានទៀតចេញគ្នាណា ហ្នឹង យ៉ាន់ផ្សេងតោផ្សេងហ្នឹង អួតឈាម មកតោះមកដល់ឃើញតែគេលើកញ៉ាហើយ ស្រុកស្ដឹងលេង ស្រុកលេងរើបាទជំវិញហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នោះដែរផងដែរយើងទទួលព័ត៌មានថាម្ចាស់រថយន្តជាជនជាតិចិនបើកហ្នឹងគឺបានចេញពីកន្លែងនេះហើយប្រហែលជាឡើងទៅស្ថាគារនេះឬក៏យ៉ាងណាទេយើងអត់ដឹងទេប្រិមត្តជនឥឡូវនេះសមត្ថកិច្ចក៏បានគូបាទគូវានឹងអូសម៉ូតូចេញពីកន្លែងកាត់ហេតុដើម្បីសម្រួលចរាចរណ៍ដល់បងប្អូនយើងធ្វើការធ្វើដំណើរបាទបាទក្នុងហេតុការណ៍នេះដែរយើងឃើញថាមានដូចមានសាច់ញាតិខាងក្រុមគ្រួសារក៏ធ្វើមកពិនិត្យមើលកន្លែងកាត់ហេតុនេះផងដែរប្រិមិត្តបាទបាទក៏ជំរាបជូនប្រិមិត្តទស្សនិកជនដែរធ្វើការការក្នុងការធ្វើដំណើរប្រិមិត្តបាទយើងស្ថានភាពផ្លូវកន្លែងនេះក៏គឺឃើញថាមុខអាគារស៊ីសវណ្ណនេះបាទគឺមានរថយន្តជាច្រើនចតតាមផ្លូវហើយការធ្វើដំណើរនោះក៏ផ្លូវក៏ឲ្យល្ងិតផងដែរហើយយើងគួរតែបន្ថយល្បឿនកុំបើកលឿនលឿនពេកបាទយើងគោរពតាមច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទពាក់មួកសុវត្ថិភាពបាទទីតាំងកន្លែងនេះគឺយើងគួរបង្កើតការប្រុងប្រយ័ត្នចំពោះការធ្វើដំណើរនោះគឺយើងកុំបើកលឿនល្បឿនបាទទីតាំងនេះអាចនិយាយថារឿងអ៊ូអតិចដែរព្រោះដោយសារមានរថយន្តឆ្លងចេញចូលក្នុងអាគារស៊ីសវណ្ណនេះក្តីដូចជាប៉ះសាបៃផ្លូវទូចហើយល្ងិតទៀតបើសិនយើងបើកបរលឿនបាទខ្វះការប្រុងប្រយ័ត្ននឹងមកកឲ្យមានបាទគ្រោះថ្នាក់ជាយថាហេតុបាទបើសិនជាយើងគ្រប់ច្បាប់ចរាចរណ៍ទោះវាអកស្រើយ៉ាងម៉េចក៏ដោយក្នុងស្ថានភាពណាក៏ដោយក៏យើងមិនអាចអបកឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរដូចជាខូចខាត់ទ្រព្យសម្បត្តិទេប្រិយមិត្តទស្សនិកជនបើសិនជាយើងមើលក្លេកមើលម៉ូតូបាទក្លេកមើលម៉ូតូគឺបាក់បូមរួញកង់មកក្រោយយ៉ាន់លបែកខ្ទេចអស់ហើយបាទរថយន្តក៏អញ្ចឹងដែរបាទបាទគៀបជាប់រួញចូលគ្នាបាទហើយមនុស្សនឹងរងរបួសធ្ងន់បាទប្រិយមិត្តបាទទៅបាន